បាទសូមគោរពជម្រាបសួរបងប្អូនអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ជាទីរាប់អានបាទបាត់មុខមួយរយៈធំដោយសារតែមានញឹកក្នុងការងារបាទថ្ងៃនេះខ្ញុំមានបតិយបល់ពាក់ព័ន្ធនឹងច្បាប់ដូចជារាជក្រឹត្យជនអន្តោប្រវេសន៍ចេញប្រកាសប្រើក្នុងប្រទេសថៃបាទប្រជាពលរដ្ឋយើងចលាចលជាច្រើនមកពលមានក្នុងបណ្ដាញ Facebook ចលាចលពលករខ្មែរយើងក៏ចលាចលសម្រាប់ជនជាតិថៃដែលទទួលពលករខ្មែរធ្វើការដែលខុសច្បាប់ក៏មានការចលាចលយ៉ាងខ្លាំងក្នុងប្រទេសថៃបាទថ្ងៃនេះខ្ញុំបាទចូលខ្លួនមកបញ្ចេញមតិចំពោះច្បាប់រាជរដ្ឋាភិបាលថៃចេញតើការចេញច្បាប់នេះជាការរើអើងពូសាសន៍ដែរទេបើសិនជាយើងនិយាយផ្នែកទស្សនវិជ្ជានៅក្នុងប្រទេសដែលថាប្រកាន់ភ្ជាប់លទ្ធិប្រជាធិបតេយ្យពលរដ្ឋមានសិទ្ធិបញ្ចេញមតិជាទូទៅប្រទេសថៃយើងទទួលស្គាល់ថាពលករដែលប្រើកម្លាំងដូចជាការងារធ្វើសំណងការងារសន្តិសុខការងារដែលថាធ្វើច្រើនម៉ោងក៏ប៉ុន្តែប្រាក់ខែតិចគឺប្រើកម្លាំងពលករខ្មែរយើងណាប៉ុន្តែថ្មីថ្មីនេះច្បាប់នេះចេញប្រើមិនសូវជាមានឥទ្ធិពលខ្លាំងទេដោយសារហេតុអ្វីពីព្រោះការងារខ្លះត្រូវប្រើកម្លាំងជនអន្តោប្រវេសន៍មានន័យថាជនអន្តោប្រវេសន៍គឺអ្នកដែលមកធ្វើការដែលខុសច្បាប់មានន័យថាអ្នកដែលមានខ្សែមានខ្នងគឺសមត្ថកិច្ចប្រទេសថៃគេមិនអាចធ្វើអ្វីបានទេឧទាហរណ៍ទៅការងារសន្តិសុខនិងខ្នងធំធំណាស់ប៉ុន្តែចំពោះពលករខ្មែរដែលថាធ្វើការចំពោះតកែដែលកពេកកពុកគ្មានខ្សែគ្មានបណ្ដាញនឹងជួបការលំបាកត្រូវត្រឡប់ទៅស្រុកកំណើតវិញនៅសារតែគ្មានឯកសារគ្រប់គ្រាន់ការបង់ការចាប់ប្រន់ទាទោសប្រជាពលរដ្ឋខ្មែរយើងប្រហែលជាបានដឹងហើយខ្ញុំបានផុសកាលពីព្រឹកមិញបាទគឺបើយើងគិតជាលុយខ្មែរលុយដុល្លារវាចូលទៅ10,000ដុល្លារទៅ20,000ដុល្លារក្នុងម្នាក់បើសិនជាថៅកែណាហ៊ានទទួលបន្ទុកជនអន្តោប្រវេសន៍ធ្វើការមានន័យថាជនខុសច្បាប់ជាទូទៅអ្នកដែលធ្វើការក្នុងប្រទេសថៃកន្លងមកគឺគេបង់លុយបាទខ្ញុំធ្វើការប្រទេសថៃគេបង់លុយចូលក្នុងបង់ឲ្យតម្រួតគេហៅថាសមត្ថកិច្ចអន្តោប្រវេសន៍ក្នុងមួយខែ15,000ដុល្លារយកគេចូលលុយឡាវា500លីបាតដូច្នេះឥឡូវច្បាប់នេះចេញមកថ្មីច្បាប់នេះយើងអាចវិភាគបានថាមិនមែនគេថាជាមិនមែនការរើអើពុជាគឺជាច្បាប់ប៉ុន្តែវាមានផលប៉ះពាល់ដល់ពលករខ្មែរយើងដែលថាធ្វើការងារហ៎ដែលមិនមានឯកសារគ្រប់គ្រាន់ណាអេមគេថាឯកសារ MOU ឥឡូវចុះចាប់ចលាចលបិសុខថៃបាទយើងនិយាយអំពីផលវិបាកហ្នឹងបងប្អូនយើងបានដឹងហើយប៉ាសពតខ្មែរយើងអាចដូចភូមិមាទេភូមិមាប៉ាសពតគេគឺកាន់មកធ្វើការមិនបាច់ចាំបើយើងនិយាយអំពី passport MOU គឺយើងនិយាយដល់ឈ្មោះនាចាងណាខ្ញុំសូមអធិស្ឋានយើងនិយាយដល់ passport MOU វាមានឈ្មោះវាមានឈ្មោះតកែអ្នកដែលថាធ្វើបាទសូមចាំពេលបងប្អូនដោយថាយើងធ្វើវីសាតកែណាអញ្ចឹងវាចេញពីក្រុមហ៊ុននឹងមកអាហ្នឹងយើងធ្វើតកែហ្នឹងបានអត់ខុសច្បាប់អញ្ចឹងជាទូទៅពលករខ្មែរយើងធ្វើការកន្លែងណាមួយកន្លែងណាជួបការលំបាកហើយទៅធ្វើការកន្លែងផ្សេងហើយបាត់ស៊ីចម្ពូហ្នឹងនិងប៉ាសពតហ្នឹងយើងមិនអាចបដូរនេចាងបានទេបើសិនតែយើងភើមភឿនទីដោយថាយើងបន្ថែមកន្លែងធ្វើការបានប៉ុន្តែយើងត្រូវមានឯកសារពីតកែដែលឲ្យយើងចេញហ្នឹងដូច្នេះនេះជាការលំបាកមែនទែនសម្រាប់ពលករខ្មែរនៅប្រទេសថៃបាទជួបការលំបាកធ្ងន់ធ្ងរហើយហើយសម្រាប់ភូមិមេវិញអ្នកធ្វើការនៅប្រទេសថៃគឺគេកាន់នៅប៉ាសពតគេមានទទួលខ្លាំងណាគឺធ្វើការមិនបាច់ចាំប្រើវីសា MOU ទេបាទដូច្នេះយើងឥឡូវយើងនិយាយអំពីការរើអើពូជសាសន៍បាទយើងគ្រាន់តែមកធ្វើកិច្ចការគេដើម្បីចិញ្ចឹមជីវិតណាមិនមានការចង់មកលេបតបាក់ទឹកដីគេអ្វីនោះទេគ្រាន់តែមករកស៊ីស្រុកថៃស្រុកខ្មែរវាចិញ្ចឹមវារស់មកធ្វើការស្រុកគេគាត់ណាយើងមកធ្វើការដើម្បីចិញ្ចឹមជីវិតលើកស្ទួយសេដ្ឋកិច្ចគេឥឡូវគេធ្វើបាបយើងខ្លាំងណាស់មែនទេបងប្អូនណាសារតែហេតុអ្វីដោយសារតែស្រុកយើងវាមានការងារធ្វើមេដឹកនាំខ្សោយអត់មានការងារពលរដ្ឋធ្វើគេមើលងាយជាតិសាសន៍យើងមែនទេហើយបើសិនតែយើងក្រឡេកទៅស្រុកខ្មែរយើងវិញយើងនិយាយអំពីជនអន្តោប្រវេសន៍យួនមកនៅស្រុកខ្មែរយើងធ្វើតកែស្រុកថៃវាប្រើច្បាប់ទប់ស្កាត់គ្រប់វិធានការទាំងអស់សម្បីតែតកែក៏វាមកខ្មែរទូតក្បាលលើវាដែរណាតែចំពោះស្រុកខ្មែរយើងអត់មានច្បាប់ណាចាត់វិធានការលើជនជាតិខ្ញុំអត់មានរើសទេជនជាតិយួនអន្តោប្រវេសន៍ចូលមកនៅលើទឹកដីខ្មែរយើងអានេះខ្ញុំមានលេបពោបងប្អូននៅក្នុងបណ្ដាញសង្គម Facebook មើលឃើញច្បាស់នៅភ្នែកហ្នឹងបាទថាសម័យ Facebook
ជនអន្តរប្រទេសយួនរស់នៅក្នុងស្រុកខ្មែរដោយអាណាធិបតេយ្យជុកអាចដាក់បឹងទន្លេសាបរកត្រីកំតិចធនធានខ្មែរយើងអត់លេលត់អីគ្មានសល់ហើយបើសិនជាយើងនិយាយអំពីជនអន្តរប្រទេសស្រុកខ្មែរយើងគេថាយើងរើសអើងពូជសាសន៍គេមកជុកអាចដល់យើងផឹកកំតិចធនធានធម្មជាតិប៉ុណ្ណឹងហើយយើងនិយាយអំពីពាក់ព័ន្ធដើម្បីឲ្យមន្ត្រីក្រមអាវាតរបស់លោករដ្ឋត្រីហ៊ុនសែនចាត់វិធានការធ្វើយ៉ាងណាដើម្បីឲ្យមិនមែនឲ្យអ្នកឯងមករស់នៅស្រុកខ្មែរយើងលេងធនធានធម្មជាតិអ្វីផ្សេងៗរលីរត់អស់លេងហើយយើងនិយាយថាយើងទៅអើពូជសាសន៍អញ្ចឹងយើងនិយាយអំពីថៃវិញគាត់តែយើងមករោគជីវិតដើម្បីចិញ្ចឹមរងថ្ងៃនេះអត់មានគោលបំណងអីផ្សេងទេគេប្រើច្បាប់គេប្រើអ្វីអ្វីគ្រប់យ៉ាងដើម្បីចាត់ការមកលើខ្មែរយើងអានេះយើងសមបញ្ជាក់ថាដោយសារតែកម្ពុជាយើងអត់មានការងារធ្វើដូចភូមិមាភូមិមាក្រោយមានការរៀបចំប្រទេសឲ្យមានសេដ្ឋកិច្ចការងារច្រើនភូមិមាមានសមាគមនៅស្រុកថៃច្រើនបាទហើយភូមិមាបើសិនជាមានបញ្ហាភ្លាមសមាគមគេចោះដល់កន្លែងភ្លាមភ្លាមមិនមានឲ្យអត់ដូចខ្មែរយើងទេស្រុកខ្មែរយើងយើងសំណួរយើងសួរថាស្រុកខ្មែរយើងនៅស្រុកថៃបងប្អូនមកឃើញការស្លាប់ការបាញ់ការនេះខ្ញុំមិនលើពោះមានការបាញ់ការសម្លាប់ពីជនដែលថាអនាមិកប៉ុន្តែយើងអត់ដែលឃើញសមត្ថកិច្ចសមត្ថកិច្ចឬក៏ស្ថានទូតខ្មែរចោះទៅអន្តរាគមន៍អត់មានតែចំពោះភូមិមាគឺអត់ដល់24ម៉ោងតែបើគេចោះទៅអន្តរាគមន៍ដូច្នេះបញ្ហានេះគឺបញ្ហាបងប្អូនដែលធ្វើការនៅក្នុងស្រុកថៃចលាចលខ្លាំងមែនហើយខ្ញុំមិនមានអ្វីច្រើននេះក៏ខ្ញុំមានជាសំណួរទៅសួរថ្នាក់ដឹកនាំកម្ពុជាយើងបាទចំពោះប្រជាពលរដ្ឋដែលគាត់ខ្វល់ខ្វាយរឿងធនធានធម្មជាតិបើយើងនិយាយអំពីច្បាប់ធនធានធម្មជាតិគឺជាសម្បត្តិរបស់ប្រជាពលរដ្ឋយើងទូទៅបាទរ៉ែត្បូងពេជ្រអ្វីៗទាំងអស់គឺជារបស់ប្រជាពលរដ្ឋប៉ុន្តែសម្រាប់ប្រជាពលរដ្ឋដែលគាត់និយាយរិះគន់បាទក្នុងន័យស្ថាបនាគេប្រើពាក្យតែមួយម៉ាត់ទេបាទញុះញង់ចាប់ប្រជាពលរដ្ឋដាក់គុកផ្នែកមនសិការគាត់មកធ្វើខុសទេតែចំពោះយើងមកធ្វើការនៅស្រុកថៃដើម្បីចិញ្ចឹមជីវិតរកតែមួយរស់ចិញ្ចឹមតែកូននៅស្រុកខ្មែររស់មិនកើតឥឡូវនេះគេទប់ស្កាត់យើងគ្រប់ច្រកល្អទាំងអស់ឥឡូវខ្មែរយើងរត់ទៅច្រកណាបងប្អូនរត់ទៅច្រកណានៅស្រុកខ្មែរប្រាក់ខែ100ជាងបាទនៅស្រុកខ្មែរប្រាក់ខែ100ជាងបាយមួយចាន7-8000ស្រុកថៃមួយខែយើងនិយាយថាវាគួរសមដែរមួយថ្ងៃបាន30000ការងារទូទៅថ្លៃបាយថ្លៃកាទៀវមួយចាន3000លើខ្មែរយើងអាចរស់បានយើងអាចរីសន្សំលុយទៅអាចចោលខ្លះមួយខែ30-40000ទៅចំពោះអ្នកដែលធ្វើការថាបើសិនជាមិនមានការថែមហ្មងគឺពិបាករស់ក្នុងស្រុកថៃអានេះជាមតិខ្ញុំផ្ទាល់ដែរបាទដោយបងប្អូនប្រហែលជាបានដឹងហើយដូចខ្ញុំនិយាយពីដំបូងចឹងគេអត់មានរើសអើងពូជសាសន៍ទេគេថាគេប្រើច្បាប់តែចំពោះស្រុកខ្មែរយើងវិញពជាប្រវត្តិខ្វាយខ្វល់អំពីរឿងបឹងទន្លេសាបយួនរស់នៅពេញដងឥឡូវនេះម្ដុំរាជធានីភ្នំពេញស្ពានចូលច្បារហ៊ុនមកឃើញស្រាប់ហើយយួនរស់នៅដោយអាណាធិបតេយ្យសម្រាប់ពលរដ្ឋខ្មែរដែលគាត់ខ្វាយខ្វល់និយាយបែរទៅជាមានទោសមានភ័យយើងរស់នៅក្នុងស្រុកខ្មែរក៏ពិបាកយើងមករស់នៅក្នុងស្រែកស្រុកថៃក៏ពិបាកឥឡូវនេះមិនដឹងថាទៅជាច្រកទៅច្រកណាទេបាទអានេះដោយសារតែម៉ែដឹកមេដឹកនាំយើងសូមអធិស្ឋានបើខាននិយាយឃ្លាបយូរចង់ជាប់មាត់មេដឹកនាំយើងអសមត្ថភាពបាទយើងហ៊ាននិយាយអញ្ចឹងយើងមិនលៀបពួរគាត់ទេអសមត្ថភាពហើយគាត់គេមកងាយជាតិសាសខ្លួនឯងប៉ុណ្ណឹងគាត់អត់មានឈឺគាត់អត់មានអារម្មណ៍ថាឈឺចាប់បាទអមរជាចាប់ចោះមួយថ្ងៃមួយថ្ងៃឃើញតែឈ្លោះគ្នាបាទតណ្ដើមអំណាចពលករខ្មែរមកធ្វើការស្រុកថៃវេទនីណាឥឡូវនេះដំណាក់កាលវេទនីកាន់តែធ្ងន់ណាបាទកន្លងទៅច្បាប់វាមិនទាន់ពង្រឹងឲ្យប្រើទេឥឡូវទៅតែថ្ងៃទី23ខែមិថុនាកន្លងទៅពរិយាចក្រិតរបស់ប្រទេសថៃបានចេញប្រកាសឲ្យប្រើបាទសម្រាប់ជនណាដែលពលករខ្មែរដែលធ្វើការដែលខុសច្បាប់បើសិនជាបានជាប់គុកពន្ធនាគារ5ឆ្នាំអានេះខ្ញុំលើកចំណុចសំខាន់មកអធិប្បាយបង់លុយ$50ឬក៏ជាប់ពន្ធនាគារ5ឆ្នាំចំពោះនាយចាងអ្នកម្ចាស់ជួលណាដែលជួលពលករធ្វើការខុសច្បាប់បង់ម្នាក់400,000បើយើងគិត400,000វា40,000 ដុល្លារបើយើងគិតថា400,000ទៅ800,000អញ្ចឹងច្បាប់នេះបើសិនជាអនុវត្តទៅក៏មិនមានសុពលភាពខ្លាំងដែរក៏ប៉ុន្តែចំពោះអ្នកដែលមានខ្នងធំផ្កាយ3ផ្កាយ4គឺគេមិនមានសុពលភាពធ្វើទេប៉ុន្តែចំពោះអ្នកដែលលក់កាទៀវលក់មីឆាលក់តាមកន្លែងចិញ្ចឹមផ្សេងផ្សេងដែលគាត់ធ្លាប់តែបង់លុយតម្រួត
không mà khai pram rồi pram nói là nít bớt sân chụp bạc nó chênh ở bờ bạc còn mình miền khăn thông thế quạt được chụp ca lập bạc trời tự lọc được sọc này đồng bây giờ càng thử bộ phôn là không sọc khám ai phải bạn đang ngay sinh công khám ai càng nghe đi tự nhiên phân chụp bạc rồi thử nè bà trời bóng trời sọc lùi cực bốc là lùi cực cả lại nó nhưng mà trong dây đại bà được bốc lùi nó cứ bỏ phôn nhưng bạn đang sạp được hay tôi chứ này nhưng mà con em miền ca chay đồng lệ ở cơ đức chứ nó xua thật nặng đất nòm kê mình trao bạc cằn phụ hoạt kê thả như dư cho nó tốt bộ vệ thật chỉ cả được ở cụ xa thẳng tỷ tôi tự mình sống công ở sốc thầy đi chạp dường hay dư một thơ ca đâm bây chân châm chỉ vật này hãy bà sốc khám ai dưỡng chuôn một nó sốc khám ai dưỡng à liền luật cái sự bổn buồn chín năm nay bên sốc khăm ai bằng tờ lê sa bằng phun mà khơi nhưng mà thả lại về nơi phật bị lơ nơi không tất cả là mình lơ cột bên sốc khăm ai hơi ta bằng phun cua cứ dạng nè bờ sơn này dạng bờ to quạt cằn nằm na chết phải chia bê tận nia thuận đấy mà từ bờ tây tới tầm lẽ chào bà pi pon đập bầm bay complex bà pi pon đập bầm bay đồ chào đây một cần ca chạm kết tiệt mà com chạm smoke